លោកគ្រូមើលលេខខ្ញុំផង097 27 06 254ប្រយ័ត្នរឿងណាកតុយ4លោកគ្រូមិនចង់ឲ្យប្រើទេ087 087 328 7171កុំគូអូលេខនេះប្រយ័ត្នរឿងដែរតែវាមធ្យមវាអាចប្រើបាន085 45 23 65នឹងក៏មធ្យមនឹងអាចប្រើបាន078 67 65 66លេខនេះរត់រហូតនឿយណាស់ប៉ុន្តែលៀបក៏វាមានហូរចូលដែរវាមិនអត់ទេណាគាត់នឿយបន្តិចប្រើបានលេខប៉ុណ្្នឹងប្រើបានហើយ012 483 483 789មានអីលេខនេះបានប្រើបានរឿងក៏រឿងមានអ្នកជួយក៏មានអ្នកជួយមានលៀបក៏លៀបរឿងក៏រឿងឲ្យប្រយ័ត្នតិចទៅណាអាសាឲ្យធូរគូអត់ជាយតិចទៅណា071 707 2009 00 ដល់ទៅ2គូឲ្យប្រើបានទេมันល្អទេកន្ទុយល្អតែខាងក្នុង00ណាប្រយ័ត្នប្រយ៉ែងលេខនេះ086 086 55 086 55 253ដងលេខហ្នឹងប្រើបានណាហ្នឹងលេខហ្នឹងប្រើបានដល់0 97 26 26 097 21 48 48គត់សូនកន្ទុយលោកគ្រូមិនចង់ឲ្យប្រើទេណាអឺ086 55 2 5 5 3ដងហ្នឹងប្រើបានលេខហ្នឹងណាហ្នឹងលេខហ្នឹងក្រាន់087 64 24 99ប្រើបានអត់ឲ្យទេមធ្យម017 677 579លេខហ្នឹងក៏ប្រើបានដែរអត់អីទេណាល្អបង្គួរតែអាសាឲ្យធុគ្រូបាត់ជាញហ្នឹងអ្នកមានគុណផងណាបានសុខចម្រើន069អូ400065 013គ្រាប់ឲ្យលោកគ្រូមិនចង់ឲ្យប្រើទេអត់ស្អីល្អទេណាអូសេរើអេលោកគ្រូមើលឲ្យកំភៃណាមើលណ៎ណាខ្លះនេះឆាប់ទៅភៃប្តីប្រពន្ធឆ្នាំម៉ែប្តីឆ្នាំម្សាញ់ប្រពន្ធម៉ែប្រពន្ធម៉ែប្តីម្សាញ់អត់អីទេនៅមួយគ្នាបានតាកុំតាមនេះទុកលួយទៅបានណាដល់កូនប្រុសឆ្នាំចនៅកូនប្រុសចកូនប្រុសប្របាក់បដៅទីឲ្យឆ្នាំចហើយធំទៅវារៀងឆាប់ជឿគេបន្តិចប្រយ័ត្នមានអ្នកអស់ទាញទៅប្រះប្រះកូពីផាសខមមិនឲ្យណែតមកទៅគ្រូមើលឲ្យតា
បើ comment បុកមកអញ្ចឹង Facebook គេរុញឲ្យ comment ឡើងលើបានទេមិញជូត25ជូត25សួយទឹកកាត់គ្រោះផងនេះស្រីដកកល26មនុស្សស្រីកលប្រុសជូតមានអីល្អតើខែឆ្នាំអត់អីទេអាសាទៅសួយទឹកទៅបានយងធៀបយងសង្រែងគ្នាតើមានអីធៀបទឹកធៀបទឹកដូចគ្នានេះក្បាលនេះធំតែមួយបែកគ្នាទេ012 4 4 427 406 427 406 ប្រើបានអត់អីទេ088 75 55 195បានលេខនេះប្រើបានអត់អីទេណា093 66 36 66 36 25លេខនេះមានជុំប្រើបាន097 54 32 320សូនកន្ទុយលោកគ្រូមិនចង់ឲ្យប្រើទេ097 277 66 56ប្រើបានអត់អីទេមជ្ឈុំលេខនេះណានឹង093 3 73 43 66អត់អីលេខនេះមជ្ឈុំប្រើបាន097 82 8គុត122ប្រើបានព្រោះតែវាមានរឿងច្រើនស្មុគស្មាញច្រើនគោរពលោកគ្រូជួយមើលខ្ញុំផងលោកគ្រូ071 88 64 58កតុយ8អត់ស្អីល្អទេលោកគ្រូចង់ឲ្យប្រើទេជួបរឿងច្រើនលេខហ្នឹងស្មុគស្មាញបញ្ហាទាំងក្នុងគ្រួសារទាំងក្លែងធ្វើការរកស៊ី096 840 21 41 21 41កតុយណាអត់អីទេប្រើបានមជ្ឈុំប៉ុន្តែស្មុគស្មាញទេអើយលេខហ្នឹងតែវារឿងក៏វាចេះតែមានបរោចេះតែបានតក់តក់មួយមួយណា097 7193 63ដង010 97 93 63ដងលេខហ្នឹងប្រើបានអត់អីទេហ្នឹងហើយហើយលឿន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 ណាស់ copy ផាកមិនមកណា010 54 31 45ប្រើបានមជ្ឈមប្រើបានណាតែអាសាឲ្យធុគ្រូបច្ចេយផងមានគ្រូតាមថែអាសាដល់ទាំងពីរទាំងខាងឪពុកខាងម្ដាយណាយកល្អរៀបអាសនៈតើម៉ាប់ម៉ាប់ស្អាតម៉ាប់ស្អាតណាអោរៀបអាសនៈរៀបគូបច្ចេយគង់សបាស្នុបរូបកៅកំណត់ក្នុងកៅម្ដាយដើមឲ្យធុគ្រប់បដិបត្តិបានមគ្គផលបើកពលឺរោស៊ីបានហើយហាមរកា060 944034កន្ទុយ4លោកគ្រូអត់ចង់ឲ្យប្រើទេណាអឺ016 3គុត56 56 00 10 30 56 56នៅមជ្ឈមអាចប្រើបានអត់អីណាអឺកូពីផាកមិនអីណែតមកលោកគ្រូមើលអត់អីទេណា097 54 15 6 09ប្រើបានអត់អីទេណា088 937 45 67ប្រើបានអត់អីទេលេខហ្នឹងណា097 54 15 09មានអីបានហើយអូ07188 65 98លោកគ្រូចង់ឲ្យប្រើទីកតុយលេខ8នោះហ្នឹងហើយ
06547792มันกูในมือชมหาบุญเลขนี้เปรอบ้านอะไรดีนะตายเลียบเขาโจมาดักดักติดติดแต่เขามาหยักชมัยมังอดประมาณดีตายมีคนครูตามช่วยถ่ายสารดอกตะปีอ่องสารอ้อยถูกกอกรบกูบัดเจี๊ยนะโซนกายผมมวยบุญบุญบุญหกผมบุญดับผมบุญเปรอบ้านก่อนเธอไอ้ประหยัดใจนะโซนกายผมมวยจัดปีหาปั้มผมใบจัดใบเปรอบ้านอะไรดีแต่ประหยัดเรื่องพองโซนดับปั้มหากุดห้ามบุญอภัยผมมวยเปรอบ้านอะไรดีมาชุมโซนกายเปิลกายใบจัดเปิลผมไว้โซนโซนนั้นมันกูปลาที่โซนจบคนนี้ปีครบไปจังครูปรับนะเลขตู้ซับกันตุยเลขโซนกันตุยบุญกันตุยผมไว้มันกูปลาที่โซนจบคนนี้ปีครบเนื้อตนากระดอยหนึ่งเลขดับใบเนื้อตนากระดอยมันกูปลาที่นั่นยุ่งอะไรนะโซนกายผมบุญบุญบุญหกบุญดับหกบุญดำบุญนั่งครูปราปราบานอะไรตีนะไงเคสโซนกายผมเปิลจัดสับเปิลห้าผมบุญผมใบดับใบดับใบกันตุยดับใบมันกูปราตีกลมปราลอยนะโซนดับห้าผมบุญสามปรามหกผมบุญปราบานนะหนึ่งโซนกายผมบุญหกใบในหกใบสายผมเปิลผมบุญสายผมบุญปราบานเลยนั่งนะអត់អីទេ0 7 1 8 21 6 9 23ប្រើបានអត់អីទេណាតែដល់ណេះ0 8 8 873 5 33 1នេះប្រើបានតែ0 9 6 8 1 8គុត3 7 8មិនគួរប្រើទេលេខ8កន្ទុយ0 8 8 5 9 9គុត9គុត9កន្ទុយល្អបង្គួរប្រើបានណា0 12 853 562អានឹងប្រើបានណា015 234 983នេះប្រើបានដូចគ្នាអត់អីទេមជ្ឈម096 59 79 215ប្រើបាន071 8 20 6 9 23មជ្ឈមប្រើបាន088 23 20គុត23 8 8កន្ទុយមិនគួរប្រើទេ088 78735 331ប្រើបានមជ្ឈមតែ096 818គុត378កន្ទុយ8មិនគួរប្រើទេ060 44 27 45មានគុណគ្រូតាមថែសារៀបគ្រូបច្ចេយរៀបអាសនៈអីទៅរោស៊ី2លេខនោះប្រើបាន088 95 9គុត9គុត9លេខនេះប្រើបានណាល្អបង្គួរ092 092 44 57 47ប្រើបានមជ្ឈុំ097 5 39 40 47 40មិនគួរប្រើទេ0កន្ទុយ087 66 89 58កន្ទុយ8មិនគួរប្រើទេ088 92 055 33ប្រើបានមជ្ឈុំ097 294 08 5គុតមិនគួរប្រើទេ0កន្ទុយ015 87 89 68 68 8កន្ទុយមិនគួរប្រើទេ
0899460684កន្ទុយ4មិនគួរប្រើទេ096 61 65 710មិនគួរប្រើទេណា0កន្ទុយ017 24ណា24 85 24 4កន្ទុយមិនគួរប្រើទេ081 62ណា22 66 67ល្អមធ្យមប្រើបាន0 15 41 65 8 8គុត0កន្ទុយមិនគួរប្រើទេលោកគ្រូអត់ឲ្យប្រើទេលេខអញ្ចឹងនោះ077 66 58 85ប្រើបានតែប្រយ័ត្នរឿងតិចនឿយតិចពិបាកចិត្តតិចណារកមិនសូវបានតែអាចប្រើបាន097 8គុត56 777ប្រើបានលេខល្អអត់អីទេណា088 96 08 720ណាប្រើបានតែរឿងច្រើនហើយ0កន្ទុយមិនគួរប្រើទេណាអត់គួរប្រើណា0កន្ទុយឲ្យអត់ប្រើបានទេ092 43 11 81រកបានបន្តិចបន្តិចហើយក៏ប្រយ័ត្នរឿងដែរតែលេខនឹងមជ្ឈុំប្រើបាន096 61 65 710 0កន្ទុយលោកគ្រូអត់ឲ្យប្រើទេ070 7គុត17 07ប្រើបានមជ្ឈុំ097 369 65 94 4កន្ទុយលោកគ្រូអត់ឲ្យប្រើទេ096 59 59 8 19ប្រើបានអាសាឲ្យធូបគ្រូបច្ចាយមានអ្នកតាមថែរក្សាច្រើនក៏ប៉ុន្តែយើងមិនបានរៀបអាសនៈរៀបគ្រូបច្ចាយអីយើងត្រូវតែរៀបហើយត្រូវគោរពបដិបត្តិឲ្យបានល្អមានគេតាមថែរក្សាបើកពន្លឺហើយរកអីក៏បានដែរណា096 096អាយ៉ា097 86 39 97 98 8កតុយលោកគ្រូអត់ឲ្យប្រើទេ096 630 51 20 20កតុយលោកគ្រូអត់ឲ្យប្រើទេ0កតុយលោកគ្រូអត់ឲ្យប្រើទេ070 98 98 26ប្រើបានមានរឿងដែលមានអ្នកជួយតាមថែអាសាណាក៏ប៉ុន្តែប្រយ័ត្ននៅចុងកតុយនៅមានរឿងទៀតលេខនឹងប្រើក៏បានប្រើក៏បានតែសួរល្អអត់មកជួយ